我真唔衰。嗯嗯，唔系。衰崩。嗯，真唔衰，真唔衰。诶，食饭跌飞。喂，我拖一脚，拖一脚。喂，做飞机房。要问真，等他们弄了二六百塞汤的呢，咱们是帮他们用毛身，咱们用大塞，要问真的不的。嗯。衰崩。诶，真唔衰。来，毛。毛好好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 มองไปเรื่องนึงหน่อยบ้านจะเวียควอดขยมนะลูกโกเนี่ยกูนะแต่จะมือสั่นเตยลูกกูมันมันลูกครูมันมันเตยมันบานสิลูกครูไอ้ท้อท้อเฉยโย่กูมันกำเตยท้อท้อสิใส่ฟองสิสิกูมันกำเตยลูกครูมันมันลูกขโมยนั่นลูกครูมันลูกครูโอ้ยกลัวอะนะเนียงขลังนะฮะลูกกลัวไม่เกินไอ้ปกมาได้ขยงกันนะมาตามเพลงเตยปู่จ้าสำหรับอ๋อรวยชายตรอบสมบัติแต่เตยปู่เวียพลันอยากออกตีดหัดนี่ต้องไม่เกินช่วยขยงกันนะพองเตยไม่เกินลูกโกคุณเจ๊ท่านจะสายเนียงเข็มเต้ปาเจ้โอ้สัตว์มองที่ที่จะมาบำเพ็ญให้โอ้สัตว์ต้องไปไปสายโอ้ยหายไอ้บางจะตัวชุบบองนั่งหมดเขียนเขียนมาด้วยจังแล้วกูเมื่อตัวชุบบองโอ้ข้องกูเมื่อแต่เนียงกว่านั้นนะเอาไอ้ปาเจ้ช่วยสายจำนองไอ้เนียงตาแล้วกูเอาขยมช่วยตาแล้วกูนักนาเปล่งจังขมิ้นใส่นามอยจังเต้โอ้คงลูกครูเจ็บไปจนสายดาลหายลูกครูจำหายหงยีเต้โอ้คงครูเมื่อแต่เนียงโดยจิมันซ้ำใบสายลูกครูประหายจิมันจำใบสายอังซ้อนดูเต้ลายกนต้อมลายกนเจอขมิ้นนาพองช่วยขยมกันนาพองใจนะลูกครูแต่บองมือมันจะหล่อมสิก็ช่วยวีไอ้นะจังตัวขยมสำหรับวีจอดเฮ้ยปาเจ้มันตอนดังฟอกไม้พองก็สำหรับเจ้เถอะไอ้นะ
លោកគ្រូបើអញ្ចឹងយើងសុទ្ធដំណើរទៅមុខទៀតបាទហើយលោកគ្រូនិមន្តទៅមុខទៀតលោកគ្រូនិមន្តបាច់កូនជួយខ្ញុំកណាផងលោកអូឌីពីខ្ញុំចេះតែយល់ថាស្រីនោះមិនមែនជាបិញសាច់ទេដល់ហាប់ធ្វើដំណើរទៅទៅអូអូជួយផងជួយខ្ញុំផងជួយផងបាទទាំងអស់គ្នាតាមានលើសម្លេងស្រីស្អាតជួយទៀតទេអូអូជួយផងលោកគ្រូតិចខ្ញុំក៏ណាធន់ណាស់ស្ដាប់អីលែងលឺហើយលោកគ្រូខ្ញុំគ្មានយកចិត្តទុកដាក់ស្ដាប់អីទេមានតែលោកគ្រូម្នាក់ទេដែលស្ដាប់លឺនោះជួយផងលោកគ្រូលោកគ្រូលោកគ្រូនៅនឹកស្រីអំបាញ់មិញនេះមែនទេនិយាយតែប៉ុណ្ណាលោកគ្រូទៅណាលោកគ្រូលោកគ្រូទៅណាជួយជីវិតមនុស្សម្នាក់គឺជាបំធំណាស់ឃើញគេចិត្តស្លាប់ហើយមិនក៏មិនជួយលោកគ្រូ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 ខ្ញុំកណាសូមអរគុណដល់គុណដែលបានជួយខ្ញុំអ្នកមោតសៈអូខុងអូខុងជូននាងត្រឡប់ទៅផ្ទះនាងវិញចុះជូននាងទៅផ្ទះវិញអូណ៎ណ៎ឡាលៀងធូបយំទៅត្រឡប់ទៅផ្ទះវិញទៅណោះអីឡើយនេះខ្ញុំគ្មានផ្ទះឯណាជ្រកទៀតទេលោកគ្រូនាងថាគ្មានផ្ទះទេឥឡូវគិតយ៉ាងម៉េចទៅវិញខ្ញុំមើលទៅត្រូវយកនាងទៅជាមួយយើងហើយទៅបានណាលោកគ្រូធ្វើអញ្ចឹងខុសសីលធម៌ហើយឯងចង់និយាយថាម៉េចនឹងលោកគ្រូទៅចម្លងថយយកស្រីទៅជាមួយអញ្ចឹងមិនកើតទេវិវរគេថាអោយហើយបាច់កូនជួយខ្ញុំកណាផងទៅលោកគ្រូលោកគ្រូមើលណោគួរឲ្យអាណិតណាបាច់កូនជួយខ្ញុំកណាផងទៅគ្រូសម្លាច់ចិត្តរួចហើយបើមានបញ្ហាអីកើតឡើងគ្រូជាអ្នកទទួលខ្លួនឯងចុះលោកគ្រូលោកគ្រូមុនឡើងសិនមកចុះលោកគ្រូលោកគ្រូលោកគ្រូមុនឡើងសិនរួចចុះនាងឡើងសិនតាមលោកគ្រូដែរប៉ាជេមិនអូយើងទុកឲ្យស្រីនេះពិសេសជាមួយនឹងលោកគ្រូទៅចុះណាគំនិតយោដែរមិនដឹងថាយ៉ាងម៉េចនឹងអ៊ូខុងយ៉ាងម៉េចលងអ
បាទចែឲ្យនាងជីស្មាឯងតាំងអូខ្ញុំអ៊ីវវាចាំអារបៀបនឹងយូរណាស់មកហើយលោកគ្រូលើតោះបងថាខ្ញុំកណាអញ្ចឹងខ្ញុំកណាមិនខ្ចីអ៊ីវទេមិនអ៊ីវយកដាច់ខត់ឲ្យតាជេរយើខ្ញុំកណាអត់អ៊ីវទេបងទី2ខ្ញុំអ៊ីវទេខ្ញុំកណាក៏មិនអ៊ីវដែរអញ្ចឹងតាចុះឲ្យញៀងជីសេះទៅចំណែកគ្រូដើរជាមួយពួកឯងក៏បានដែរខ្ញុំកណាអរគុណលោកគ្រូហើយអើយ៉ាមកចុយយ៉ាមកចុយអត់មានត្រូវកន្លែងណាទេអីណែណែអត់មានត្រូវកន្លែងណាទេខ្ញុំឲ្យញៀងដួលណាវិហារនេះចាំជាស្អាតណាស់អូប៉ាជេមើលណូមើលណូមើលណូអូលោកគ្រូមើលណូអាត្មាសូមស្វាគមន៍អាត្មាសូមអរគុណហើយអាត្មាមកពីនគរមហាថាំងដើម្បីទៅចំឡងធម៌ទេហើយនេះសូមលោកគ្រូមេត្តាអធិស្ឋៃដល់អាត្មាផងចុះបានទេអូតាមពិតគឺលោកគ្រូថាំងជេងទេអូនិមន្ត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 គង ក្រោកឡើងជើងក្រោកឡើងមិនចាំបាច់គួសំអីដល់ម្លឹងអាត្មាមានសម្ដីមួយម៉ាត់មិនទួវាបង្កើតសូមតែគុណកុំប្រកែប្រកាន់អសូមអញ្ជើញមានពុទ្ធដីកាមកចុះដីគុណនិមន្តមកពីឆ្ងាយមានការលើហត់ប្រកាយសម្រាប់នៅកន្លែងរបស់អាត្មាសិនទៅប៉ុន្តែញោមស្រីខាងនោះអសូមតែគុណកុំយល់ច្រឡំឲ្យសោះសាអាត្មាទាំងអស់គ្មានគំនិតអាក្រក់ទេនារីនេះគឺយើងបានជួយនៅតាមផ្លូវទេបើហើយខ្ញុំកណ្ដាលក៏ជួបដោយតាមផ្លូវដែរតើសូមរៀបចំបន្ទប់ឲ្យនាងមួយចាស់បានទៅហើយបើឡាបើឡាបើឡាមិនថ្មីទេកូនសើកណ្ដាលលោកគ្រូរៀបចំកន្លែងឲ្យញោមស្រីសម្រាប់ទៅណាកណ្ដាលនាងអញ្ជើញក៏មិនក៏មិនឆាប់ចេញទៅម៉ែកុំណាចេញនាងនាងចេញចូលនាងចេញ
តែក៏មិនក៏មិនឆាប់ចេញទៅម៉ែកុំម៉ែចេញនេះមានជើងចូលចេញនេះអរគុណលោកគ្រូហាអើយមិនគួរសមទេអរលោកគ្រូហ៎លោកគ្រូខ្ញុំកណាដើរមកយូរពេកឥឡូវនេះខ្ញុំកណាព្រៃទឹកណាស់ឲ្យសុំទឹកបន្តិចមកអូមិនអីទេចាំអាត្មាទៅយកទឹកមកជូនបាទយប់ថ្មនេះចូលចិត្តជូនប៉ែដល់ហើយបាទច្បាស់យកប៉ែជូនញោមស្រីហ្នឹងឯងអត់ទៅឆ្ងាយខ្ញុំចេះដឹងរឿងអីអស់ទៅយេបាទច្បាស់ខ្ញុំតៃខ្ញុំតៃអើយអើខ្ញុំតៃអើខ្ញុំតៃអាត្មាយកទឹកតែមកជូនញោមស្រីហើយហើយតើណាបាននិយាយមិនក៏មិនឃើញណាហើយទៅណាយ៉ាងអូញោមបៃអាត្មាយកទឹកមកជូនហើយចេញវិសាទឹកតែញោមបៃអូយោអើចាំអាត្មាចាក់ជូនThank you.
លោកគ្រូលោកគ្រូលោកគ្រូយ៉ាមិនទៅហើយគ្រូស្រាប់តែឈឺក្បាលទៅណាអូប្រហែលជាផ្ដាសាយហើយអូបើចឹងនិមន្តសម្រាប់ចុះខ្ញុំកណាយកមកប្រគេនដល់លោកគ្រូត្រូវការទឹកតែអីមានកណ្ណាជាអ្នកបំរើដែរលោកគ្រូសម្រាប់សិនចឹងណាគ្រូនល់លម្បាដល់ឯងហើយលោកគ្រូក៏មានឯកាអញ្ចឹងសម្រាប់ចុះលោកគ្រូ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 យ៉ាងមិនទៅហើយលោកគ្រូអូខំអូខំជំនឿទៅប្រហែលជាมันអាចទៅចំណងធေါ်បានទេហ៊ឺលោកគ្រូកុំគិតផ្ដេសផ្ដាសអញ្ចឹងសម្រាប់ចុះស្អែកឡើងលេងអីហើយលោកគ្រូលោកគ្រូមានរឿងអីទៅអូទឹកពីអត់ឃើញមកវិញទេលោកគ្រូអូថាតើមើលមើលណាកូនសើអើយកូនសើកូនសើអើយអូអូលោកគ្រូលោកគ្រូលោកគ្រូអើលោកគ្រូលោកគ្រូខ្ញុំគិតតែពីដេកមិនដឹងថាលោកគ្រូឈឺឥឡូវនេះបានធូរខ្លះហើយនៅលោកគ្រូគ្រូធូរខ្លះហើយអត់អីទេអូលោកគ្រូចាំខ្ញុំទៅយកគណៈមកជូតឲ្យលោកគ្រូលោកគ្រូលោកគ្រូយ៉ាងម៉េចទៅហើយគ្រូដូចជាចុកចាប់ពេញខ្លួនអស់ហើយលោកគ្រូកុំបារម្ភអីនៅសម្រាប់ទីនេះមកយកសិនហើយឯងបលឹមឡើងយើងចេញដំណើរលោកគ្រូមកដល់ហ
មកលោកគ្រូអឺទូខំមិនតែមានមនុស្សយំអញ្ចឹងចាំខ្ញុំកណាទៅមើលសិនអេប៉ាជេប៉ាជេឯងមើលលោកគ្រូបានល្អណាបាទបាទលើចូលច្បងទៅបញ្ញាប់ត្រឡប់មកវិញហ៎អើយសាច់បងលោកគ្រូមកទៅមកយំចឹងអូយឺតអីលោកគ្រូដូចអញ្ជើញមើលខាងនោះទៅអូលោកគ្រូតោចផព្រះទៅសុតឯបានច្រើនបន្តិចណាលោកសង់នេះចំជាស្អាតមែនលោកគ្រូតោចជាលោកគ្រូតូចដកដង្ហើមធំអញ្ចឹងអាត្មាមើលទៅសំលៀកបំពាក់របស់នាងលោកគ្រូតូចនៅកន្លែងនេះគេស្លៀកតាក់សោតអញ្ចឹងហើយតាមខ្ញុំយល់នាងប្រកាសជាត្រូវដូនតាដេញចេញមកមែនទេអូត្រៃហើយលោកគ្រូទាយត្រូវមែនមកពីដូនតាដេញចេញហើយបានជាខ្ញុំគ្មានកន្លែងចូលណាលោកគ្រូតូចខ្ញុំស្រឡាញ់ខ្ញុំចង់សង់ល្ងងខ្លាច្រើនមិនសមនឹងនាងទេក៏មកជិតខ្ញុំអីណាថយចេះឆ្ងាយទៅខ្ញុំប៉ាត់ជាស្រឡាញ់លោកតង់មែនណាលោកគ្រូតោមកខាងនេះមកមកលោកគ្រូតើគ្នាដល់ហើយលោកគ្រូគង់នៅនឹងចាំខ្ញុំទៅធ្វើចង្ហាន់ជូនលោកគ្រូណាអឺណែទៅបងអ្ហ៎ឆាប់កោកឡើងអើឯងទៅណា
ខ្ញុំទៅធ្វើចង្ហាន់ជូនលោកគ្រូណាអូទៅឆាប់ត្រឡប់មកវិញអូអើលោកគ្រូអូខងមិនក៏មិនតាន់ឃើញមកវិញអូទៅបងធំទៅជាត្រឡប់មកវិញលើហោះសូមអត់អូខងកុំជួបគ្រូថ្នាក់អីឲ្យសោះអូអើមិនក៏ទៀងបើអញ្ចឹងก็อย่างนั้นด้วยไล่เหมือนไว้อ๋อโอ้ยมันก็บ่อวยนี่บ่าวเตียดเอ้ยหึลูกครูลูกครูโอ้ลบอู่คองลูกครูไหนนะลูกครูนั่นนั่นตาหึอ๋อฮะបាត់លោកគ្រូទៅហើយមិនលោកគ្រូនៅនឹងតើហើយមិនក៏បាត់ទៅអញ្ចឹងនេះគឺមានបានប្រយោជន៍អីមែនលោកគ្រូលោកគ្រូបាត់ទៅហើយហ៎មកចុះឯងរវល់ទៅណាដែរខ្ញុំទៅយកនំមកជូនលោកគ្រូឆាន់ចាញ់បោកមិនស្រីព្រៀងនឹងទៀតហើយបើចង់តែបន្ទោសខ្ញុំមើលជាមហោរបស់ខ្ញុំទេខ្ញុំមើលលោកគ្រូដែរមកពីព្រៃមិសាយរំប្រើល្បិចកលទៅចាប់លោកគ្រូបានទៅមកចង់តែបន្ទោសខ្ញុំអាជុំចង្ហាននេះណាស់ជិនតាមមកយកអានេះប្រើអីអូយសេចក្ដីមកនោមជុំបាយទៀតទៅសេចក្ដីមកធំមួយជុំបាយទៀតទៅអូយសេចក្ដីមកនោមអែសេចក្ដីមកធំជុំបាយទៀតទៅពេលនេះលោកគ្រូត្រូវបាត់ខ្លួនទៅហើយយើងគួរតាមរកលោកគ្រូមកវិញបើដែរសេចក្ដីមកទី2ប៉ុណ្ណឹងបានហើយសេចក្ដីបងទី2អត់អីទេអីសេចក្ដីបងខ្ញុំរឿងអីខំមកពីខ្ញុំហ្នឹងសេចក្ដីបងខ្ញុំចង់បាយខ្ញុំមកបងឲ្យបាយខ្ញុំមកចោខ្ញុំអត់ដកដៃទេធ្វើបាយយកបាយតាមចិត្តទៅអញ្ចឹងក៏បានពួកយើងឆាប់ទៅតាមរកលោកគ្រូហើយពួកឯងត្រូវតែខំតាំងប្រៃណាអើសេចក្ដីបងធំរឿងនេះទុកចិត្តលើអាគ្រូខ្ញុំនេះចោខ្ញុំទៅយកលោកគ្រូមកវិញលោកគ្រូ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 មានឃើញលោកគ្រូទេអត់មានឃើញទេអញ្ចឹងខ្ញុំរត់ទៅទៀតលោកគ្រូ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 បើសិនជាបាច់ទេមានឃើញលោកគ្រូទេខ្ញុំកំពុងដើរហៅលោកគ្រូហើយមានឃើញអីទេព្រៃជ្រៅយ៉ាងនេះធ្វើម៉េចហៅលោកគ្រូឃើញទៅនិយាយតែប៉ុណ្ណាបាច់ទេក្រែងថាតាមរកលោកគ្រូឯងជើងខំຕົកចិត្តលើឯងតែនេះព្រៃព្រះមែនតែមកហើយម៉េចជាមកស្ងាត់ក្នុងព្រៃនេះវិញខ្ញុំខំដើររត់តែរមឃើញហ្នឹងគឺនឹងថាលោកគ្រូទៅណាបងអេបាច់ទេបាច់ទេណៃចុះទៅតាមផ្លូវនេះរកលោកគ្រូចុះចំណែកយើងជាមួយសាជេងដើរតាមផ្លូវនេះនេះឆាំឡើងទៅណាអូលឺណាលឺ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 ហើយឆាំឡើងអូបាញ់ណាតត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 តអូលោកគ្រូណាអូយលោកគ្រូលោកគ្រូអូយលោកគ្រូលោកគ្រូអូយអូយឈឺអូបានហើយដាក់ចុះទៅនេះយ៉ាងទឹកថ្ងៃនេះខ្លាល្អណាស់ណាអត់
គ្រូម៉ែណាអ្នកណាគេមកយកមកគេអាក្រក់ទៅហើយទៅជ្រូកចាំអើយជិះយើងអស់ហើយអូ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 យហើយរត់លឿនមែនណាហឹចាប់អានចាប់អានមើលណាមើលណាអូយអូយជួយជួយអូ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 យជួយអូយអូយណាអូយអូយអូយជួយណាមែនមីស្ទ័រណាយទេអូអូមិនចេះបងដឹងថាខ្ញុំត្រូវគេវាយអូចេះបងក៏មើលឃើញដែរសេចក្ដីបងដឹងថាខ្ញុំត្រូវគេវាយហេតុអីក៏មិនជួយខ្ញុំអាយហៅថាគេបិសាយរឿងអីគេមិនវាយអាយនោះបាច់ចេះអាយស្នាប់ខ្ញុំនិយាយសិនណាបើឯងជុំនឹងពួកនាងទៀតនោះឯងហៅថាមានក្រមុំអើបើជុំនឹងយាយចាស់ឯងទៅហៅថាលោកយាយហ៎អឺចូលច្បងអឺត្រូវមានជីវធម៌បន្តិចទៅអាចស៊ើបដឹងពីដំណឹងលោកគ្រូបានណាអើបើចូលច្បងយាយតាំងពីមុនមកខ្ញុំមិនត្រូវគេវាយធ្វើបាបទេបានទេឆាប់ក្រោលឡើងមកឆាប់ក្រោលឡើងមកអឺនេះជុំណែបើបាច់ឯងឆាប់ទៅស៊ើបដំណឹងពីលោកគ្រូភ្លាមទៅបាទអឺអូចាំមើលសួយមែនណាបាននិយាយតាមពីមុនមកថាខ្ញុំមិនគួរណាទៅពូនាងវាយធ្វើបាបទេអូអូអឺអឺខ្ញុំពូទៅពេលកន្លែងជិះលុកចង់វិញអូអូអូទូននៅមានមកទៀតបោះបោះទៅអត់មែនអឺអឺអឺចប់សិនអ្នកនាងទាំងពីរអ្នកនាងទាំងពីរណែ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 ចប់សិនអ្នកអ្នកណែលោកយាយទាំងពីរលោកយាយទាំងពីរចាំមកលោកយាយណែណែអ្នកនាងទាំងពីរអរុនសួរសិនដៃសុខគេមកតាបដាជិគុននិមន្តមកពីណាអាត្មាមកពីខាងនោះបានចង់ចង់និមន្តទៅណាចង់ទៅខាងនោះបដាជិគុនមានពានាមអីដែរទៅណាចុះនាងឈ្មោះអីដែរទៅតាមការពិតជាលោកសំឡប់សតិអេអ្នកនាងទាំងពីរអត់ចាស់នៅណាដែរអូពួកយើងនៅអលអានគ្មានរូងឯណោះអូអូអញ្ចឹងក្នុងឡាននោះមានរូងរៀងយ៉ាងម៉េចហើយហើយទៅដងទឹកធ្វើអីដែរព្រោះនៅក្នុងនោះទឹកវាមិនស្អាតទេអើយចាំហើយបាត់ជាម្ចាស់តែក្នុងឡានយើងធ្វើការរៀបការជាមួយនឹងលោកសំម្នាក់រៀបការជាមួយលោកទូអើអើវិបអI'm sorry.
ប្រដាច់កូនតាពិបាកចាត់រឿងអីនឹងតាប្រដាច់កូនយប់នេះជាថ្ងៃមង្គលការរបស់ពួកយើងទេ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 តាប្រដាច់កូនប្រដាច់កូនឃើញទេនៃទីនេះស្អីក៏មានបានគួរតែនៅសាលសុខនៃទីនេះហើយតាចង់ទៅណាទីទេពូសុំដោះលែងអាត្មាឲ្យទៅចំឡងធម៌ចុះអាត្មាត្រូវការចំឡងធម៌ចំឡងធម៌ជួយកុំញើសក់នោះអញ្ចឹងស្រីពីណាហ្នឹងហើយតាមឯនេះមិនរៃពីអ្នកហ្នឹងអីមិនបានច្បាស់អញ្ចឹងអស់មែនណាប៉ាចេះទៅនិយាយចាំថាអើយើងប៉ាចេះមកមកហែចាំដល់នោះហើយឡាងអាប់នឹងលងនៅទីនេះអើយប៉ាចេះឯងចុះទៅសឹកមើលដំណឹងណាលោកគ្រូនៅខាងក្នុងកាមែននេះចាំឆាប់ឡើងមកវិញណាអូអូអូគេយប់មកទៅមកអឺតែបងនំនេះចង្អៀតយ៉ាងនេះចំណាយក្បាលពួកខ្ញុំធំណាស់ខ្ញុំទៅមួយទេតែច្បងអានំនេះជ្រៅណាស់ប្រហែលជាចំណាយ300យោជន៍ប៉ុណ្ណោះណាអូនទី2នៅជាមាត់ច្រកនេះហើយចំណាយយើងចុះទៅហើយណាអឺបាទហុយចាំនៅទីនេះហើយតើបងជួយចុះទៅណាអឺបងជួយមកHmm.
ត់ចាញ់បាយមិនត្រូវកើតទេលោកគ្រូអូខំអូខំលោក